នេះជាដំណឹងដ៏រីករាយខ្លាំងមែនទែនដែលសម្ដេចបវរធិបតីហ៊ុនម៉ាណែតដែលជានាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជារបស់យើងនឹងលោកនឹងដឹកនាំគណៈប្រតិភូជាន់ខ្ពស់អញ្ជើញទៅចូលរួមកិច្ចប្រជុំដំបូងនៃក្រុមប្រឹក្សាសន្តិភាពដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី19កុម្ភៈ2026នេះនៅឯវិទ្យាស្ថានសន្តិភាពសហរដ្ឋអាមេរិកក្នុងរាជធានី Washington បងប្អូនជាងនេះគឺជាដំណឹងដ៏សប្បាយចិត្តខ្លាំងមែនទែនសម្រាប់ប្រជាពលរដ្ឋខ្មែរបងប្អូនព្រោះកម្ពុជារបស់យើងបានបញ្ចប់សង្គ្រាមកម្ពុជាថៃនឹងគឺដោយសារតែមានវត្តមានលោក Donald Trump បាទចឹងទៅលោក Donald Trump បង្កើតក្រុមប្រឹក្សាសន្តិភាពនេះឡើងដើម្បីបញ្ចប់សង្គ្រាមទូទាំងពិភពលោកបងប្អូនហើយមែនទែនទៅលោក Donald Trump បានបញ្ចប់សង្គ្រាមចំនួន8ហើយបងប្អូនហើយអំឡុងពេលស្នាក់នៅក្នុងរាជធានី Washington នឹងសម្ដេចបវរធិបតីហ៊ុនម៉ាណែតលោកក៏នឹងជួបទ្វេភាគីជាមួយនឹងអិសរាជជនជាន់ខ្ពស់របស់សហរដ្ឋអាមេរិកនឹងមេដឹកនាំផ្សេងផ្សេងទៀតបាទក្នុងគេហៅថាជាការផ្លាស់ប្ដូរយោបល់គ្នាលើការពង្រឹងទំនាក់ទំនងទ្វេភាគីនិងកិច្ចគេហៅថាសហប្រតិបត្តិការលើវិស័យនានាសម្ដេចបវរធិបតីហ៊ុនម៉ាណែតលោកក៏មានគម្រោងទៅទស្សនកិច្ចនៅឯទ្វីបអឺរ៉ុបផងដែរបាទជាពិសេសគឺនៅក្នុងទីក្រុងសឺណែវនិងទីក្រុងលុចសែលបាទដែលនឹងមានជំនួបជាមួយនឹងថ្នាក់ដឹកនាំនិងអ្នកពាក់ព័ន្ធសម្រាប់សំខាន់ដើម្បីបង្កើនភាពជាដៃគូនិងកិច្ចសហប្រតិបត្តិការបាទបន្ថែមទៀតបងប្អូនក្នុងនាមខ្ញុំជាប្រជាពលរដ្ឋខ្មែរមួយរូបក៏សូមជូនពរដល់ថ្នាក់ដឹកនាំគ្រប់រូបបាទទទួលបានសុខសុវត្ថិភាពទាំងទៅទាំងមកជាពិសេសសម្រាប់បានកិច្ចការគ្រប់ភារកិច្ចបាទអរគុណច្រើន។